ជើញមករបស់ប្រជាមិត្តពុទ្ធបរិស័ទនៅក្នុងចំណោះជើងវត្តសាឡវ័នអកជៀនប្រែកឈូកណាសាឡវ័នអកជៀនប្រែកឈូកខេត្តពេញឡុងបាននាំចំណេញទៅបញ្ញាចំនួនទឹកប្រាក់2លាន100ពាន់ដងណា2លាន100ពាន់ដងដើម្បីចូលជាកុសលនៅក្នុងកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមារបស់ផងយើង។យើងសូមប្រសិទ្ធិពរអញ្ញញោមជាពុទ្ធបរិស័ទយើងចូលប្រសពកម្មប្រទេសនៅស្ដីសុខចម្រើនជាពិសេសសូមបានជួបដល់ពុទ្ធពរតម្លៃ4ប្រការរបស់ព្រះសម្មាសម្ពុទ្ធគឺអាយុវណ្ណៈសុខៈពលៈកបីក្លៀងក្លៀងឡាហោសូមអនុមោទនាសូមអនុមោទនាបុណ្យសូមអនុមោទនាបុណ្យណាហើយសូមក្រុមចេញញញោមពុទ្ធបរិស័ទយើងក្រោកឡើងហើយញញោមពុទ្ធបរិស័ទយើងដែលបានទទួលហៅថាសាកសាការពោប្រជាចូលរួមបំពេញជាកុសលរួចស្រេចសូមក្រុមចេញញញោមពុទ្ធបរិស័ទយើងក្រោកឡើងទាំងអស់គ្នាញោមណាណាក្រោកឡើងទាំងអស់គ្នាដើម្បីទៅទទួលទានទាំងអស់គ្នាញោមណាទៅទទួលទានទាំងអស់គ្នាជាមួយនឹងកម្មជាមួយនឹងគណៈកម្មការបុណ្យ ណាហើយញាតិញោមពុទ្ធបរិស័ទយើងដែលបានអញ្ជើញថាចូលរួមអនុមោទនានៅក្នុងកម្មវិធីបុណ្យហើយបានតែប៉ុណ្ណោះក៏បាននាំយកនៅចាត់ទុកបច្ច័យដែលមកចូលជាកុសលហើយថ្មីថ្មីនេះខ្ញុំបកណាអាត្មាភាពបានទទួលជាចំណែកកុសលរបស់ឧបាសកសិជេងជានិងឧបាសិកាអឺវ៉ាលីវ៉ាលីវ៉ាន់ណានៅកម្ពុជាកណ្ដាលខេត្តសៀមរាបណាអង្គរវត្តណាបានចូលជាកុសលចំនួនទឹកប្រាក់3លានដងណាចំនួនទឹកប្រាក់3លានដងជាចំណេះកុសលរបស់ពុទ្ធបរិស័ទនៅព្រះរាជាណាចក្រកម្ពុជាហើយ ហើយមានពុទ្ធបរិស័ទក្នុងនោះមានឧបាសិកាអ៊ុំគុលលីវីនិងលោកអឺអ៊ំច័ន្ទវាសនាណាព្រមទាំងកូនចៅហើយចំនួនទឹកប្រាក់40ម៉ឺនដងណា40ម៉ឺនដងហើយចូលជាកុសលនៅក្នុងកម្មវិធីបុណ្យបញ្ចប់ខណ្ឌសីមារបស់ផងយើងហើយក្នុងនោះក៏មានឧបាសិកាអ៊ំគឹមខុននិងជាងសទ្ធីសទ្ធីយាណាព្រមទាំងញាតិអឺ1លានដង 1លាន10ម៉ឺនដង1លាន10ម៉ឺនដងនឹងហើយក៏ជាសទ្ធាក្រាបថ្លារបស់ប្រជាជនពុទ្ធបរិស័ទនៅព្រះរាជាណាចក្រកម្ពុជាយ៉ាងអង្គខ្ញុំប្រកាសណាដែលជាគណៈចាត់តាំងកម្មវិធីសូមអសតិបនអញ្ញញោមពុទ្ធបរិស័ទយើងដែលមានសទ្ធាក្រាបថ្លាចូលរួមបំពេញជាកុសលនៅក្នុងការនេះសូមអញ្ញញោមពុទ្ធបរិស័ទយើងទាំងអស់សូមអាសាកប្រទេសនៅស្ដីសុខចម្រើនជាពិសេសសូមឲ្យបានជួបដល់ពុទ្ធបរិស័ទគុណការរបស់ព្រះសម្មាសម្ពុទ្ធគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀងណាហោសូមញញោមអនុមោទនាសូមញញោមអនុមោទនាហើយសូមឲ្យញញោមពុទ្ធបរិស័ទយើងក្រុមឡើងយកក្រុមឡើងទទួលទានអស់ក្នុង សួរមក 都不说那边拿他们的耶。有力。 អឺសូមញាតិញោមនៅកម្ពុជាសូមគណៈកម្មការយើងខ្ញុំសូមស្វាគមន៍បងប៉ុន្តែសូមញាតិញោមអធិស្ឋានផងដែរដែលប្រជាពុទ្ធបរិស័ទកំពុងតែមកមកមានយើងហើយសូមអធិស្ឋានអំពីសំណាក់ញោមមកអំពីអឺកម្ពុជាថាបើសិនជាឲ្យគាត់ឈ្មោះញោមតាំងគ្រួសារគ្រួសារឲ្យប្រកាសប្រែជីវិតនឹងយូរហើយនៅទីនេះទំនៀមទម្លាប់នៅទីនេះអឺពុទ្ធបរិស័ទចំណោះវត្តមួយមួយបងហ្នឹងគឺមានការច្រើនមែនតើដូច្នោះហើយបើសិនជាយ៉ាងនេះទេនឹងសន្តាហើយសូមអបិតោផងដែរអំពីសំណាក់ញោមថាគ្រូក្នុងទីនេះសូមញាតិញោមអធិស្ឋានផងបើបើសិនជាបុស្សបាប់ទៀតស្រាកភ្ញៀវសូមមានពុទ្ធបរិស័ទសូមញោមអញ្ជើញមកថតរូបដូច្នោះសូមញោមអធិស្ឋានអនុគ្រោះដល់គណៈកម្មការវត្តនិយាយខ្ញុំផងព្រោះយើងខ្ញុំក៏ចង់រៀបចំឲ្យបានត្រឹមត្រូវដែរប៉ុន្តែគ្រាន់តែថាជូនទៅអាចមានការផ្លាស់ផ្លោះបងដូច្នោះសូមត្រេកអរនុមោទនានៅសទ្ធាជ្រះថ្លារបស់ឧបាសិកាជាឡាន់អានឹងយាយមួយយាយមួយតាំងយាយឡាយយាយហៀងនិងយាយណាចំនួនបច្ច័យ1លានដងផងដែរសូមត្រេកអរនុមោទនាសូមសទ្ធាជ្រះថ្លាសូមយកយកតែសេចក្តីសុខសេចក្តីចម្រើនកុំឲ្យអាខានឡើយសូមអនុមោទនាសូមយកអំពីចោលទាំងអស់គ្នាក៏សូមយកអំពីចោលហើយសូមយកដាក់បច្ច័យលើជើងមានទៅចុះហើយ តាំងចិត្តដល់ចិត្តស្មោះបងតាំងចិត្តដល់ចិត្តស្មោះពេលដែលខ្ញុំធ្វើបន់ក្នុងទីនេះសូមខ្ញុំអធិស្ឋានផងបងតែបើសិនជាអត់គាត់ឈ្មោះមួយមួយទេมันមិនអាចណាទៅធ្វើបានទេញោមដាក់លើជើងពៀនណា ស៊ីបាយនោះ ញោមដាក់លើជើងពៀន ស៊ីបាយស៊ីបាយស៊ីក្រោយស៊ីស៊ីក្រោយអត់ទៅមក ញោមសុភឿនញោមកសល់2លាន2លាន500បាត់ដងញោមសុភឿនក៏ហើយសូមញោមដាក់លើជើងពៀននឹងកញ្ចក់សូមពុទ្ធបពុទ្ធការអាយុវណ្ណៈសុខៈបលៈញោមកាត់មានដៃញោមទៅវិញអាខាតអល័យអង្គសុខានុមោទនីតពីនោះសូមស្វាគមន៍ព្រះបុគ្គលបញ្ញតិកាពុទ្ធបរិស័ទចំណងវត្តអានានាកំពុងតែនិមន្តនឹងអញ្ជើញមកចូលរួមក្នុងឱកាសនេះអាយ៉ាងកកណាន់ណាន់តាន់តាន់ធ្វើឲ្យកម្មវិធីរបស់យើងខ្ញុំមានភាពស្រស់បំព្រងដូច្នោះយើងខ្ញុំជាគណៈកម្មការនៃកម្មវិធីវត្តសូមត្រេកអរស្វាគមន៍ចំពោះដំណើរនិមន្តរបស់ព្រះបុគ្គលបញ្ញតិកាប្រសពគ្រប់អង្គនិងពុទ្ធបរិស័ទនានាវត្តដែលមានសទ្ធាជ្រះថ្លាចូលរួមក្នុងឱកាសនេះហើយយើងខ្ញុំជាគណៈចាត់តាំងវត្តសូមត្រេកអរអនុមោទនាហើយសូមញោមដាក់លើជើងពៀនក៏សូមញោមដាក់លើជើងពៀនអីខាងវិញក៏យើងខ្ញុំជាគណៈកម្មការវត្តនឹងអតិថានជាខាងក្រោយអរណាដូចជាបានជម្រាបញោមចឹងថាកម្មវិធីនៅទីនេះប្រសពបានមកតាមចំណងវត្តចំណងវត្តដូច្នោះមានការច្រើនថាបើសិនជាឲ្យកត់មកញោមមួយមួយទេនឹងមិនអាចណាទូមួយទេសូមញោមអធិស្ឋានផងសូមញោមដាក់លើជើងពៀននេះទៅចុះណាសទ្ធាជ្រះថ្លារបស់ញោមនឹងមិនបានទៅណាទេបាត់របស់ញោមបានធ្វើហើយតែខ្ញុំចង់ប្រានបាទរបស់ញោមជានិច្ចដូច្នោះបន្តពីនេះក៏សូមត្រេកអរអនុមោទនានៅសូមស្វាគមន៍ចំពោះព្រះបុគ្គលម្ចាស់ធិការពុទ្ធបរិស័ទនានាវត្តដែលកំពុងតែនិមន្តមកទៀតដូច្នោះសូមញោមអញ្ជើញមកពេញពីមកក្នុងពេញពីដូច្នោះសូមពុទ្ធបរិស័ទបង្ការញោមបានចូលណាស់សម្រាប់កើតមានដល់យាតាពុទ្ធបរិស័ទចំណងវត្តចំណងលោកកម្ពុជាដែលបានទីមកក្នុងឱកាសនេះសូមបាទសម្រាប់គ្រប់ប្រការកវិអាការឡើយហង ទុំរា ពីនោះសូមស្វាគមន៍ព្រះបុគ្គលម្ចាស់ធិការគ្រប់គ្រប់អង្គគ្រប់គ្រប់វត្តហើយយាតាពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាចូលជាកុសលក្នុងឱកាសនេះហើយយើងខ្ញុំជាគណៈចាត់តាំងបានសូមត្រេកអរអនុមោទនាហើយសូមនិមន្តប្រសពគ្រប់អង្គយាតាពុទ្ធបរិស័ទចំណវត្តនានាដែលកំពុងតែចូលរួមនេះសូមឲ្យបានសេចក្តីសុខចម្រើនបន្តពីនេះយើងខ្ញុំជាគណៈចាត់តាំងកម្មវិធីបន់សូមត្រេកអរអនុមោទនានូវសទ្ធាជ្រះថ្លារបស់ព្រះបុគ្គលម្ចាស់ធិការវត្តមនីសាករដើមអំពិលគុំវិញធ្វើខេត្តក្លាំងចាស់ចំនួនបច្ច័យ2លាន300ពាន់ដងដូច្នោះហើយសូមពុទ្ធពរជ័យនៃមន្តប្រការរបស់ព្រះពុទ្ធជាម្ចាស់អាយុវណ្ណៈសុខៈបលាចូលមានដល់អរគុណករណាញោមមានពុទ្ធបរិស័ទគវៈអាខាតលៃហងបន្តពីនោះសូមចម្រើនពរអនុមោទនានូវសទ្ធាជ្រះថ្លាហើយចំពោះញាតិញោមពុទ្ធបរិស័ទប្រសពគ្រប់អង្គនៅវត្តបន្ទប់ភាសាកបឹងនេះចំនួនបច្ច័យ2លាន10ផងដែរដូច្នោះសូមប្រសិទ្ធិពរប្រគេនតំបន់កុសលដល់ព្រះគុណម្ចាស់ធិការវត្តបឹងគ្នាព្រមទាំងយាតាពុទ្ធបរិស័ទបានសេចក្តីសុខចម្រើនគ្រប់ប្រការកុំអាខានដល់សូមអនុមោទនា Nó chưa quay ra nó kênh luôn à đứa thì bưng quay đó là ហើយសូម được ញោមអង្គុយចុះផងហើយញោមដាក់ហើយញោមហើយសូមញោមអធិស្ឋានផងក៏សូមញោមដាក់លើជើងពៀននឹងទៅចុះហើយគណៈកម្មការបត់នឹងឲ្យគិតថាហើយញោមអង្គុយចុះអើបើសិនជាអត់អត់ឆ្មោះការឆ្មោះមួយមួយអឺក៏មិនរួចទេញោមញោមអធិស្ឋានសូមពុទ្ធបរិពុទ្ធបកាគឺអាយុវណ្ណៈសុខៈបលាចូលកើតចូលកើតបានកើតមានតែជាតាពុទ្ធបរិស័ទណោះអឺនៅប្រទេសកម្ពុជាដែលបានទីមកក្នុងឱកាសនេះសូមញោមជួបតែសេចក្តីសុខសេចក្តីចម្រើនទៅទីណាមកណាមានគោរពមានគេគោរពអាណិតស្រឡាញ់រាប់អានគ្រប់ពេលក៏មិនអាចខាតល្អសូមអនុមោទនាបាទសូមញោមក្រោកឡើងទៅពេលទទួលទានបាទសូមត្រេកអរស្វាគមន៍ចំពោះការអនុមោទនានិមន្តរបស់ព្រះបុគ្គលម្ចាស់ធិការអភិជាពុទ្ធបរិស័ទអនុនាអ្នកវត្តអ្នកខេត្តដែលកំពុងតែនិមន្តនិងអញ្ជើញចូលរួមយ៉ាងកកធ្វើឲ្យកម្មវិធីរបស់យើងខ្ញុំមានជាអឡារឹកអតិថិធមនៅក្នុងឱកាសនេះដូច្នោះហើយតំណាងដល់ព្រះបុគ្គលម្ចាស់ធិការព្រះពហុសូត្រពុទ្ធបរិស័ទគណៈកម្មការវត្តស្រីមជ័យស្រីចាស់សូមត្រេកអរអនុមោទនានៅសទ្ធាជ្រះថ្លារបស់ព្រះរាជបុគ្គលម្ចាស់ធិការនៅវត្តសិលវន្តអកនៅស្រុកកញ្ចង់របស់យើងដែលព្រះបុគ្គលព្រះពហុសូត្របឋមាចារ្យដឹកនាំយាតាពុទ្ធបរិស័ទចំណវត្តអកកំពុងតែនិមន្តនឹងអញ្ជើញចូលរួមក្នុងឱកាសនេះហើយយើងខ្ញុំគណៈគណៈចាត់តាំងបន់សូមត្រេកអរអនុ នុមោទនានៅសទ្ធាជ្រះថ្លាឲ្យសូមគោរពអញ្ជើញនិងនិមន្តដល់ព្រះបុគ្គលញាតិញោមពុទ្ធបរិស័ទអញ្ជើញចូលអាការមហាសាលនៃយើងខ្ញុំហើយសូមនិមន្តប្រសពគ្រប់អង្គនិមន្តកងលើធម្មាសនៈអាដើម្បីយើងខ្ញុំបានធ្វើជាមនិសន្តរៈហើយអញ្ជើញញោមចូលមកកាន់ក្នុងមហាសាលនេះអាដើម្បីបានថ្វាយបង្គំដល់ព្រះរតនត្រ័យបាទដើម្បីរំលឹកនឹងគុណដល់ព្រះអង្គហើយក្នុងឱកាសនេះគណៈចាត់តាំងនៃកម្មវិធីបានបញ្ចប់ខណ្ឌសេមានៃវត្តស្លេមន្ជ័យស្លេងចាស់សូមត្រេកអរអនុមោទនានៅសទ្ធាជ្រះថ្លារបស់ព្រះបុគ្គលម្ចាស់នៃការនៃវត្តសាលវន្តអងភូមិតអងគុំកងកែខេត្តវិលឡុងសូមត្រេកអរអនុមោទនាហើយសូមប្រកាសនៅចំនួនបច្ច័យនៃញោមនៅចំណងវត្តតអងចំនួនបច្ច័យ7លានដងផងដែរដូច្នោះក្នុងឱកាសនេះ7លានដងជាកុសលและចេតនាជ្រះថ្លារបស់ញាតិញោមប្រសពគ្រប់អង្គនៅវត្តសាលវន្តអងសូមឲ្យញាតិញោមប្រសពគ្រប់អង្គបានជួបតែសេចក្តីសុខសេចក្តីចម្រើនប្រាសចាកនូវរូបភាពជាទីនិងទទួលបានពុទ្ធពរជ័យនៃព្រះពុទ្ធជាម្ចាស់គុណប្រកាសអាយុវណ្ណៈសុខៈពលៈជោគកើតជោគកើតចម្រើនកើតមានដល់ញាតិញោមពុទ្ធបរិស័ទនៅវត្តអងដើម្បីអាខានព្រះអង្គសូមអនុមោទនាសូមអនុមោទនាបុណ្យទាំងអស់គ្នាសូមញោមអនុវត្តសាលវន្តអងសូមសាធុបងអរគុណញោមបន្តបំពេញនោះយើងខ្ញុំជាគណៈចាត់តាំងកម្មវិធីបនសូមទទួលបច្ច័យចូលកសលអំពីលោកតានាមណាមអឺតំណាងឲ្យពុទ្ធបរិស័ទក្នុងកម្ពុជាកណ្ដាលអជនបច្ច័យ1លាន455ប៉ុនដុំនិងញាតិញោមពុទ្ធបរិស័ទនៅខ្មែរកណ្ដាលផងដែរចំនួនបច្ច័យលុយខ្មែរ4ពាន់រៀលនិងអឺចំនួនបច្ច័យដូរីចំនួនបច្ច័យ650វ៉ាត់ដុំ850វ៉ាត់ដុំរួមទាំងអស់1លាន455វ៉ាត់ដុំផងដែរដូច្នោះសូមសេចក្តីសុខសេចក្តីចម្រើនចូលកើតមានដល់ញាតិញោមពុទ្ធបរិស័ទកុំបីអាខាតឡើយហងបងហើយសូមញាតិញោមពុទ្ធបរិស័ទនៅសូមត្រេកអរចំពោះអសទ្ធាជ្រះថ្លារបស់ញោមនៅប្រទេសកម្ពុជាដែលបានអញ្ជើញមកចូលរួមបងហើយសូមញោមអឺបង្កើតការថតរូបណាញោមណាអធិស្ឋានផងប្រុសពុទ្ធបរិស័ទគាត់មកច្រើនហើយញោមយកកុសលទៅទៅសូមញោមអង្គុយចោះបងសូមញោមអង្គុយចោះបានយើងខ្ញុំជាគណៈកម្មការបន់ខិតខាងនៅបន់កុសលដែលញោមបានបំបីក្នុងអង្គការនេះបន់កុសលរបស់ញោមដែលបានធ្វើឲ្យមិនបានទៅណាទេញោមតើបែងជាយើងមិនប្រកាសឈ្មោះក៏ដោយតើបែងជាញោមបានធ្វើក៏ដោយហើយបាត់កុសលនេះមិនបានទៅណាទេសូមញោមមេត្តាអធិស្ឋានណាក៏ហើយសូមញាតិញោមឡើងទៅកម្មប្រវិធានថតចូលបងឡើងទៅកម្មប្រវិធានតាមរូបទៅចុះបងតែប្រត់ទៅទីនេះបើសិនជាញាតិញោមថតទេនឹងសន្តាពុទ្ធបរិស័ទញោមអធិស្ឋានណាបងណាសូមញោមឡើងទៅកម្មប្រវិធានទីនេះសូមហាមិនអោយថតរូបទេបងសូមអធិស្ឋានបងសូមញោមអធិស្ឋានប្រហែលជាមេរសៀឬក៏ញោមពេលហ្នឹងស្រាស្រាក់ញោមក៏បាននៅដល់ពេលយឹកសូមញោមមកថតរូបដូច្នោះហើយសូមសេចក្តីសុខចម្រើនចូលកើតមានដល់ញាតិញោមពុទ្ធបរិស័ទគ្រប់រូបបងមិនមែនទេថាយើងខ្ញុំជាគណៈកម្មការបន់សូមត្រេកអរហើយនឹងស្វាគមន៍ចំពោះការអញ្ជើញចូលរួមរបស់ញាតិញោមពុទ្ធបរិស័ទនៅខ្មែរនៅប្រទេសកម្ពុជាប៉ុន្តែជួនទៅថតរូបចឹងទៅអាចដងនឹងហៅថាអឺសន្តានាវដែលលោកកម្មនាគមដូច្នោះសូមញាតិញោមពុទ្ធបរិស័ទជិះមកខាងលើបងបងបងអរគុណសូមញាតិញោមពុទ្ធបរិស័ទជិះមកខាងលើបាទសូមញោមជិះមកខាងលើហើយគួយខាត់ចូលពីព្រោះនឹងមានប្រសង់ញាតិញោមពុទ្ធបរិស័ទចំណោះវត្តផ្សេងផ្សេងទៀតដែលបានអញ្ជើញមកនឹងមានកន្លែងងាយស្រួលក្នុងការអង្គុយដូច្នោះក្នុងអង្គការនេះសូមត្រេកអរស្វាគមន៍ចំពោះញាតិញោមពុទ្ធបរិស័ទនៅចំណោះអឺកណ្ដោកៃសោកណ្ដោកៃសោនៅកម្មធើណាបងណាអកម្មធើនៅចំណោះវត្តកណ្ដោ ដូច្នោះហើយអឺថ្ងៃនេះគណៈកម្មការបុណ្យនេះពិធីបុណ្យបញ្ចុះបណ្ឌសីមាសូមត្រេកអរអនុមោទនានៅសទ្ធាចរថ្លារបស់អឺប្អូនណាក់ម្ដាយជាងស៊ីម៉ែនលោកជំទាវឡតស៊ីឡតសុវណ្ណនិងបន្ត្រាទាំងពីរចំនួនបច្ច័យ100ដុល្លារផងដែរនិងសូមត្រេកអរអនុមោទនានៅសទ្ធាចរថ្លាអនុពុទ្ធបរិស័ទលោកកដោកៃសូមចំនួនបច្ច័យ1លាន500ម៉ឺនដងសូមសេចក្តីសុខសេចក្តីចម្រើនចូលកើតចូលកើតចម្រើនដល់ញោមអនុប្រទេសកម្ពុជានេះញាតិញោមនៅកដោកៃសូមនេះសូមបានសេចក្តីសុខសេចក្តីចម្រើនទទួលបានពុទ្ធវជ័យពុទ្ធជាម្ចាស់អាយុវណ្ណៈសុខៈពលៈចូលមានអញោមគ្រប់រូបកមិនអាខានហងសូមអនុមោទនាសូមអនុមោទនាគាត់ទាំងអស់គ្នាសូមយកក្រោកឡើងក៏សូមញាតិញោមនៅកណ្ដោសូមក្រោកឡើងទាំងអស់គ្នាដូច្នោះឯឱកាសនេះឃើញថាតបបីជាញាតិញោមនៅក្រៅប្រទេសឬជាញាតិញោមនៅក្រៅខេត្តក៏មានមនោសញ្ចេតនាសទ្ធាជ្រះថ្លាអញ្ជើញចូលបំពេញបទតែដល់ញោមតែប្រហៀបងដល់សិបាតែលើប្រហៀបងដូច្នោះហើយតោះជាផ្លូវឆ្ងាយអឺខាងផ្លូវកម្មនាគមរបស់យើងមានការស្តាំក៏ដោយប៉ុន្តែសទ្ធាជ្រះថ្លារបស់ញាតិញោមពុទ្ធបរិស័ទនៅតែសន្លែងក្រោមបានចំពោះបទកុសលដែលញាតិញោមខំបំពេញបាទប្រោតាការធ្វើបទនេះជាកតបកិច្ចរបស់មនុស្សលោកហើយមនុស្សលោកដែលកើតមកក្នុងលោកនេះជាពិសេសឋានកដាលនេះជាឋានដែលសម្រាប់មនុស្សលោកកសាងបុណ្យកុសលជាតាមដែលមនុស្សលោកកសាងបុណ្យកុសលហើយបុណ្យកុសលនេះឯងមិនមែនចោលតាមប្រាណរបស់ញាតិញោមពុទ្ធបរិស័ទជានិច្ចបុណ្យកុសលនេះឯងជាបុណ្យដែលកម្ចាត់បំនៅកម្មពីវិរិយរបស់យើងឲ្យតែយើងតាំងចិត្តស្មោះចំពោះបុណ្យកុសលដែលយើងបានបំពេញសាជាថ្មីក្នុងឱកាសនេះយើងខ្ញុំជាគណៈចាត់តាំងកម្មវិធីបុណ្យសូមស្វាគមន៍ចំពោះព្រះអទេសច្ចាប្រសពគ្រប់អង្គយាតាពុទ្ធបរិស័ទចំណោវត្តភូប្រប្រសីអពោអពោអ្នកស្រុកកោកែបានដឹកនាំយាតាពុទ្ធបរិស័ទចំណោវត្តពោទាំងមូលដែលបានក្រុមនិមន្តនិងអញ្ជើញចូលរួមពិធីបិណ្ឌបញ្ចប់បណ្ឌសេមាដែលវត្តស្ដេចបន្ទាយស្ដេចចាស់ក្នុងឱកាសនេះយើងខ្ញុំជាគណៈចាត់តាំងក្នុងកម្មវិធីបុណ្យសូមត្រេកអរស្វាគមន៍ចំពោះដំណើរនិមន្តនិងអញ្ជើញរបស់ប្រជាពុទ្ធបរិស័ទប្រសង់គ្រប់អង្គយាយតានៃវត្តអឺពោប្ររុករង្សីអពោស្រុកកោកែនៃយើងដែលបានចូលជាកុសលក្នុងឱកាសនេះដូច្នោះហើយយើងខ្ញុំជាគណៈចាត់តាំងកម្មវិធីបុណ្យសូមស្វាគមន៍យ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះការនិមន្តនិងអញ្ជើញជូនមករបស់ព្រះបង្គន់វិចារការប្រជាពុទ្ធបរិស័ទគ្រប់គ្រប់អឋានានុក្រមដូច្នោះហើយក្នុងឱកាសដ៏ពិរោះនេះយើងខ្ញុំជា